មុនដែលមានប្រសិទ្ធភាពដែលជួយកាត់បន្ថយជួរមុខស្នាមអុចខ្មាំងផ្ដល់សំណើមនិងកាត់បន្ថយភាពជ្រីជ្រួញធ្វើឲ្យផ្ទៃមុខសភ្លឺថ្លាមករលោងក្មេងជាងវ័យដែលគ្មានសារធាតុគីមីអ្វីដែលបងប្អូនត្រូវការមានដូចជាផ្លែប៉ោមចំនួន1កំណាត់ឥឡូវនេះយើងត្រូវឈូសផ្លែប៉ោមរួចហើយច្របាច់យកទឹកបន្ទាប់មកសូមយកចានមួយផ្សេងទៀតរួចដាក់ទឹកផ្លែប៉ោមចំនួន2ស្លាបព្រាបាយចូលទៅក្នុងចានហើយបងប្អូនត្រូវការចាយប្រទេសកន្ទុយក្រពើចំនួន1ស្លាបព្រាកន្លះរួចបន្ថែមប្រេងអូលីវចំនួន1ស្លាបព្រាកាហ្វេឬបងប្អូនក៏អាចប្រើប្រេងដូងឬប្រេងណាមួយដែលស័ក្តិសមទៅនឹងប្រភេទស្បែករបស់បងប្អូនគ្រឿងផ្សំបន្តមកទៀតដែលបងប្អូននឹងត្រូវការគឺវីតាមីន NLO ឬវីតាមីន E ចំនួន2គ្រាប់ប្រសិនបើវារាវពេកបងប្អូនអាចបន្ថែមចាយប្រទាលកន្ទុយក្រពើចំនួន1ទៅ2ស្លាបព្រាបាយបន្ថែមទៀតសូមកោសច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អរពមុនរបស់យើងគឺបានរួចរាល់សូមចាក់ល្បាយនេះចូលទៅក្នុងខ្លងនិងរក្សាទុកនៅក្នុងទូទឹកកកហើយបងប្អូនអាចទុកប្រើបានយូររហូតដល់តាំង7ថ្ងៃរបៀបប្រើប្រាស់សូមលាបម៉ាស់នេះនៅលើផ្ទៃមុខដែលបានលាងសម្អាតស្អាតត្រូវប្រកាសថាបងប្អូនម៉ាស្សាផ្ទៃមុខរបស់បងប្អូនយ៉ាងហោចណាស់ឲ្យបាន2ទៅ3នាទីបងប្អូនអាចលាបល្បាយនេះនៅពេលព្រឹកឬនៅពេលយប់បន្ទាប់ពីលាបរួចរាល់ហើយសូមទុកចោលរយៈពេល1ម៉ោងឬពេញ1យប់បន្ទាប់មកម៉ាស្សាថ្នមៗរីកលាងទឹកចេញកុំភ្លេចលាបឡេឬក្រែមផ្ដល់សំណើមដល់បងប្អូនប្រើជាប្រចាំសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះ1ទៅ2ដងក្នុងមួយថ្ងៃយ៉ាងហោចណាស់ឲ្យបាន14ថ្ងៃជាប់គ្នាដោយដែលបងប្អូនបានឃើញផ្ទៃមុខរបស់ខ្ញុំមើលទៅសភ្លឺថ្លាមករលោងតាំងពីការប្រើប្រាស់លើកដំបូងខ្ញុំប្រកាសថាបងប្អូននឹងឃើញភាពប្រសើរឡើងពីមួយថ្ងៃទៅមួយថ្ងៃ